រ៉ឹងបញ្ហាប្រអប់លេខរត់មិន អានេះចូល45បខំបុកនឹងពេលដាក់ដេទៅញាក់ញាក់អត់ចង់ទៅមុខទេតកងអាហ្នឹងប្រអប់លេខហើយហើយគាត់យកទៅដូរប្រេងដូរអីនៅតែដដែលអញ្ចឹងបើបងប្អូនបើពាក់ព័ន្ធនឹងបញ្ហាអប់លេខអត់បុកលេខឬព្រលឹមឡើងពិបាកចូលលេខខ្សោយក្តៅខ្សោយអីហ្នឹងបងប្អូនអាចតាក់ទងមកហេងលេខអូតូដែលមានទីតាំងនៅផ្លូវ160និងម្ដុំស្តុបទេពផនហើយអាចមានចម្ងល់ហើយអាចសួរតាម page ឬមួយក៏តាម Telegram បានកុំឲ្យពេលមានបញ្ហាទៅយើងដូរប្រេងដូរអីទៅនៅអត់ដែរកុំឲ្យអស់លុយច្រើនយើងអាចពិភាក្សាបាន ឬក៏បើកឡានមកឲ្យមេសាក ហ្នឹងហើយហ្នឹងហើយឬមួយក៏បើកឡានមកឲ្យខាងខ្ញុំសាកសិនក៏បានដែរដូចជាភាគច្រើនអ្នកបងប្អូនខ្លះគាត់ព្រលឹមឡើងគាត់ដាក់លេខសងំអីចឹងគាត់ទៅគេជួនកាលគេឲ្យគាត់ដូរប្រេងដូរកម្រងទៅដូរទៅអស់តែលុយវាតែអត់ដែលអញ្ចឹងបងប្អូនអាចមានរោគតិចឬក៏បុកលេខឬក៏ក្តៅខ្សោយអីបងប្អូនអាចតាក់ទងសួរសិនចាំចាំយើងធ្វើតាមក្រោយកុំឲ្យអស់ថវិកាហើយវាបញ្ហានៅអត់ដែលថ្ងៃហ្នឹងប្រអប់លេខច្រើនណាស់3 4នោះសិតតែបញ្ហាប្រអប់លេខ។